បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងបន្តចូលមកក្នុងវគ្គ8ទៀតដែលវគ្គមុនយើងបាននិយាយអំពីការកែសម្លេងនៅក្នុងកម្មវិធីរបស់ហើយនេះ Bass ណា CLA Bass Mono Stereo និងកម្មវិធីរបស់ហើយ Compressor ឬ Dynamic Compressor ហើយថ្ងៃនេះគឺយើងចូលមកដល់កម្មវិធីវគ្គ8នេះគឺយើងបន្តកែទៅទៀតគឺក្នុងនេះគឺយើងចូលក្នុងកម្មវិធី Dynamic ដែរប៉ុន្តែយើងមើលចូលទៅក្នុងនេះ DSR នេះ DSR ហ្នឹងយើងយក Mono ព្រោះប្រព័ន្ធរបស់យើង Mono អញ្ចឹងនៅពេលដែលខ្ញុំចាប់កែគឺយើងកែឬគឺយើងត្រូវស្ដាប់សំឡេងម្នាក់ៗគឺត្រូវស្ដាប់សំឡេងនៅក្នុងនេះច្រាក់របស់យើងនេះឲ្យបានច្បាស់វាមានការខុសគ្នាតិចទេពីកម្មវិធីមួយនេះនៅក្នុង full នេះគឺមាន PA default មាន mall s មាន mall s មាននេះ female s នេះមាន female មាន full mix មានកម្មវិធី mix power vocal មានណា pensado vocal មាន pensado hook មាន pensadoLead 1, Lead 2, និង Vocal អញ្ចឹងនៅក្នុងកម្មវិធីទាំងអស់នេះបងប្អូនទាំងអស់គ្នាស្ដាប់ហើយសំឡេងវាខុសគ្នាតិចមិញពេលដែលខ្ញុំ play ទៅហ្នឹងគឺអត់បានធ្វើអត្ថាធិប្បាយទេដោយសារពេលហ្នឹងកុំឲ្យសំឡេងវាវល់ចូលគ្នាឲ្យបងប្អូនហ្នឹងទៀងស្ដាប់ពីច្រាក់សំឡេងមកច្រាក់មួយនៃចម្រៀងនេះឲ្យសុទ្ធអញ្ចឹងយើងចាំស្ដាប់ទាំងអស់គ្នាបានយល់ចង់ស្គាល់ភិនត្រាឫស្រស់ដូចផ្កាឈ្មោះថារំដួលសូរិនចិនដាចំបែងធ្លាប់កេងសូបិនប្រហាតែក្លិនសូរិនភពស្នេហ៍កវីអារមលងលុកឆ្លក់នឹងសំរងសំផនសំផងល្អស្រងគូឲ្យប៉ែតីដូចផ្កាគ្រពំកំពុងពេញវ័យនៅក្នុងលោកីរកស្រីមកផ្ទឹមពុំបានកាមៀតស្រតបដោះជាប់នឹងម៉ែករំដួលចំឡែកអផ្លែក្រអូបរកគ្មានណាយរំដួលសរិនល្អហុំក្តីស្មានប្រសិនបេះបាននោះប្រានរៀមអស់ទុកខាព្រៀមកេងមកមើបង្ហាចិត្តស្មងជាតិនេះរៀមរួងក៏ប្រងរសជាតិបុផារំដួលសុរិនសូមទានមេត្តាជួយប្រងសង្ខារចិន្តាដែលបងប្រឹងស្ម័គ្រអញ្ចឹងនៅពេលដែលយើងកែមកនោះគឺសំឡេងគឺដូចគ្នាភាពខុសគ្នានេះចង់ប្រាប់ឲ្យបងប្អូនយើងមើលដែរគឺភាពខុសគ្នារបស់យើងនោះគឺសំឡេងរបស់យើងដឹងហើយថាទីម៉លនេះគឺនេះសំឡេងមនុស្សប្រុសណាសំឡេងមនុស្សប្រុសទាំងពីរនេះគឺយើងមើលទៅពេលដែលវាខុសគ្នាក៏គ្នាត្រង់លេខ frequency នេះឥឡូវយើងមើលទៅឃើញប្រមាណឃើញ10000ណា168ណានេះសម្រាប់លេខនេះសម្រាប់សំឡេងនេះតែយើងដាក់ម៉លនេះសំឡេងប្រុសនៅប្រុសណាដូចខ្ញុំប្រាប់កាលមុនអញ្ចឹងថាសំឡេងហ្វ្រេកង់នេះកាន់តែទាបណាលេខកាន់តែទាបគឺសំឡេងហ្នឹងកាន់តែធំណាអញ្ចឹងនេះប្រុសមាន2នេះប្រុសនឹង2ណានេះកាន់តែធំជាងនេះទៀតនេះកាន់តែធំអញ្ចឹងយើងចំណាំមើលថាយើងចង់ដឹងថាសំឡេងអស់ហ្នឹងតើវាខុសគ្នាកន្លែងណាគឺយើងសម្លឹងមើលឃើញនេះសំឡេងនេះ
hay nâng frequency này frequency này cứ xâm lấy nâng cứ prai prul trăm bản năng tế hay bê đại prai prul bản năng hay miền à sinh nhà phương tình mỗi đầy bị chạy tha bọc này là việc mày nâng cứ dưỡng sạp toa lưng tế chìa chẳng được nhầm prap chẳng thạc miền sáng đá tế cả cái bọt chìm riêng một mức miền sáng đá tế lỡ xâm lấy chân bò nẹ chìm riêng bò dưỡng chẳng dưỡng bản to tế tiết dưỡng sạp mới thật tá xâm lấy nhầm khóc này là việc mày tiết dưỡng dưỡng chạch bò to tiết กามีดสรตบดอจบนึ่งแมกรมดูลจมไลกออบไลกรบมรอกมีนรมดูลสรนลอหุมกระไดสมานประสันเบบานนุปราณเรียมออกตุกคา riem keng mo mơ bong ha chất smong chiet ning riem ruom ko prung ru chiet bo pha rum duol so ran som tien metta chuoy prong song kha chan da dai bong prang smang អញ្ចឹងឆ្លងកាត់ការដែលយើងសាកសម្លេងទាំងអស់ហ្នឹងមកហើយគឺខ្ញុំមើលឃើញសម្លេងពីរនេះនេះមកដែលតួប្រុសហើយអ្នកចម្រៀងរបស់យើងគឺជាមនុស្សប្រុសអញ្ចឹងយើងយកសម្លេងពីរនេះទៅយកសម្លេងពីរនេះគឺអញ្ចឹងយកសម្លេងពីរនេះគឺមិនមែនបានស្បែកយើងយកនេះមកអេសនេសិនឥឡូវយើងផ្លេសាមើលហើយយើងកែយើងមានកន្លែងកែយើងតម្លាក់របៀបម៉េច ແລະដើម្បីឲ្យភ្លើងទាំងពីរនេះដើម្បីយកតែញ៉ឲ្យសម្លេងហ្នឹងវាមានកាភ្ជាប់គ្នាក្នុងកន្ទុយណាអញ្ចឹងចាំបើខ្ញុំសាកឲ្យមើលទៀតចូលស្ដាប់បានឃើញបានយល់ចង់ស្គាល់ភិនត្រាឫស្រុងដូចផ្កាឈ្មោះថារំដួលសូរិន ចន្ទាចំបែងធ្លាប់កេងសុបិនប្រហាតែក្លិនសុរិនភពស្នេហ៍កវីអារមលងលុងឆ្លក់នឹងសំរងសំផនសំផងល្អស្រងគួរឲ្យប៉ែតី ដោយផ្កាក្រពុំកំពុងពេញវ័យនៅក្នុងលោកីរកស្រីមកទំពុំបានផ្កាមានស្រទាប់ដោះជាប់នឹងម៉ែករំដួលចំឡែកអផ្លែក្រអូបរកគ្មានណា រំដួលសរិនល្អហុំក្តីស្មានប្រសិនបេះបាននោះប្រាណរៀមអស់ទុកខាងរៀមកេងមកមើបង្ហាចិត្តស្មងជាតិនេះរៀមរុងក៏ប្រុងរសជាតិបុប្ផា រំដួលសរិនសូមទានមេត្តាជួយប្រងសង្ខាចន្ទាដែលបងប្រឹងស្មឹងអញ្ចឹងយើងយកសម្លេងហ្នឹងគឺយើងយកបណ្ដឹងមធ្យមវោនេះយកសម្លេងភ្លើងក៏ហោបដែរអានេះឲ្យតម្លាក់មកឲ្យចិត្តបុកគ្នាជាមួយនឹងភ្លើងយើងនេះអាហ្នឹងគឺសម្លេងយើងអាច វាមានរនភាពរំដំទៅវិញទៅមកអញ្ចឹងនៅពេលដែលយើងបានប៉ណ្ណឹងហើយគឺយើងសេវជួយមួយយើងទុកមកណាយើងសេវជួយយើងទុកមកដាក់យើងទៅណាដាក់យើងទៅ my name ជាមកស្អីយ៉ាងទៅណាmy name ជាមក
chẳng là bài này với dân xe tục mà dân xe tục lại nà mùi chẳng tới tạo nó khăn ông nà cho nó folder nó để dân tới tục nó folder chẳng tới chẳng là bê là dân rồi mất là bê là dân dân thọt bọt mà nó đang tật đai là chứ mùa ê đang tật đai là mãi nêm đang tật đai là cứ dân vô mà cứ dân đại nà này cho trời bây giờ ta bồn phút bên nơi nà nè chẳng là bê là dân đã mãi nêm mà dân lột với sân nó mới nên là cái nông đã mai nêm bê là dân đã mai nêm đi hai giờ mới dân mới dân bị chọn rốt rốt mà ai nha rốt mà ai thì bữa mấy mấy nơi này thì họ là dân đã với sân này với nơi nào đó sôn sôn đó cho nó sôn cho nó bê là dân nẹt tại đây nó mà thoát nó sầm khán là nâng nẹt tại đây mà thoát một nâng tại đây là mà thoát nên dân lột mà đó làm cái thì nâng cứ dân lột máu dùng vậy ta mai nêm cho chỗ đã mai nêm chỗ cứ này, lột màu bát nó ngồi chăm mà lại nằm môi dân dân chăm thì vừa to thiện chẳng ọc khốn đã bọn bộ ổn ở đây bàn chỗ màu rùm tè sà nà ông bì chí ca bọn sài nóng vẹp bầm bầy này xong ọc khốn chụp nên là vẹp rồi thiện ọc khốn.